ថាមពលនៃការគិតបាទទាំងអស់គ្នាដឹងថានៅលើរាងកាយយើងទាំងអស់គ្រប់កន្លែងបាទមានកន្លែងមួយដែលមានតម្លៃបំផុតវាជាឃ្លាំងនៃភាពមានបានណាភាពរីកចម្រើនភាពរឹងមាំបាទកន្លែងហ្នឹងគឺខួរក្បាលបាទអញ្ចឹងខួរក្បាលគឺជារោងចក្រផលិតនៅគំនិតហើយអាការគិតគឺជាអ្វីដែលមានឥទ្ធិពលបំផុតនៅក្នុងការផ្លាស់ប្ដូរជីវិតយើងបាទមានអ្នកស្រាវជ្រាវមួយចំនួនក៏បានលើកឡើងហើយខ្ញុំក៏ប្រមូលផ្ដុំនៅគំនិតរបស់ពួកគាត់ហ្នឹងណាក៏បានលើកឡើងថាមនុស្សយើងប្រសិនបើពួកយើងយកការគិតយកមកលាយឡំជាមួយនឹងក្តីសម័យគោលដៅយកមកលាយជាមួយនឹងកាលណាយើងលាយជាមួយនឹងការតាំងចិត្តតស៊ូហើយយើងលាយជាមួយនឹងអាចំណងសម្រាប់គោលដៅលាយចូលគ្នាទៅគឺវានឹងធ្វើឲ្យជីវិតមនុស្សមានការផ្លាស់ប្ដូរខ្លាំងធ្វើឲ្យជីវិតយើងមានការផ្លាស់ប្ដូរលឿនផ្លាស់ប្ដូរខ្លាំងហើយនឹងមានការរីកចម្រើនគឺបានលឿនបាទអញ្ចឹងបានន័យថាម៉េចបានន័យថាមនុស្សដែលជោគជ័យភាគច្រើនគឺគាត់ចេះប្រើការគិតបានល្អណាស់បាទចេះប្រើការគិតគាត់មិនមែនចេះគិតចោលណាគឺគាត់គិតដល់គាត់មានគោលដៅដល់គាត់មានក្តីសម័យដែលមានគោលដៅច្បាស់លាស់អញ្ចឹងណាហើយគាត់គិតប្រកបដោយការតស៊ូអញ្ចឹងគាត់តស៊ូជំនះនៅអាគំនិតដែលគាត់បានគិតឃើញណាតស៊ូជំនះនៅក្នុងការធ្វើឲ្យសម្រេចនៅអាគំនិតដែលគាត់បានគិតឃើញហើយវាលាយជាមួយនឹងចំណងដែលគាត់មាននៅក្នុងការសម្រេចគោលដៅគឺទុកនៃការជោគជ័យសម្រាប់គាត់គឺទុកអត់កើតទេគឺទុកអត់បានទេបានន័យថាវាធ្វើឲ្យបុគ្គលនឹងឆាប់ទទួលបានការជោគជ័យនេះអានឹងហើយគឺជាធម៌បំពល់នៃការគិតអញ្ចឹងពួកយើងមើលរូបខាងក្រៅគឺលោកមហាសេដ្ឋីយូស៊ីសានម៉ាសាយូស៊ីសានបាទគាត់គឺជាមហាសេដ្ឋីមានជាងគេបំផុតនៅកូរ៉េគាត់ដើមកំណើតនៅជប៉ុនគាត់ដើមកំណើតកូរ៉េបាទគាត់គឺជាសក្រិនមួយរូបដែលខ្ញុំគិតថាគាត់ប្រើអាការគិតហ្នឹងគឺបានល្អមែនទែនបាទហើយគាត់ចាប់ដើមនៅពេលដែលតាំងពីគាត់នៅវ័យក្មេងបាទតាំងពីអាយុ6 10ឆ្នាំគាត់បានទៅរៀននៅអាមេរិកណាបាទអញ្ចឹងគាត់វិធីដែលគាត់គិតកាលពីគាត់និយាយរួមកាលពីគាត់នៅរៀននៅអាមេរិកគឺនៅសាកលវិទ្យាល័យ Berkeley នៅអាមេរិកណាគឺគាត់នឹងខុសពីមិត្តភ័ក្តិរបស់គាត់មិត្តភ័ក្តិរបស់គាត់ដើម្បីមានលុយយកទៅចិញ្ចឹមសាលាគឺគាត់ទៅធ្វើការឲ្យគេណាអញ្ចឹងមិត្តភ័ក្តិរបស់គាត់ចំណាយពេលគឺច្រើនជាងគាត់ហើយតែពេលគាត់គាត់ចំណាយមួយថ្ងៃតែ5នាទីឯងមួយថ្ងៃ5នាទីគាត់ចំណាយពេលនៅក្នុងការគិតណាអញ្ចឹងគាត់គិតអីគេគាត់គិតទៅលើគំនិតច្នៃប្រឌិតថ្មីថ្មីអញ្ចឹងគាត់រើសយកគំនិតច្នៃប្រឌិតថ្មីថ្មីហើយគាត់រើសយកអាណាល្អបំផុតមកទោះមកគាត់ច្នៃអាគំនិតហ្នឹងទៅជាផលិតផលអញ្ចឹងគាត់ធ្វើប្រហែលជារយៈពេល3ខែបន្ទាប់មកគឺគាត់មានគំនិតមួយលក់អាម៉ាស៊ីនវិញ្ញាណានុក្រមនៅតាមលក្ខណៈទៅជាកុំព្យូទ័រណាអញ្ចឹងវាជាម៉ាស៊ីនវិញ្ញាណកម្មដែលគេអាចបើកមើលបានវាមិនមែនជាសភុទេអញ្ចឹងគាត់ធ្វើហើយគាត់យកអាហ្នឹងយកទៅលក់ឲ្យសាប់អញ្ចឹងបានប៉ុន្មានបាន1លានដុល្លារនៅពេលដែលគាត់មានអាយុ20ឆ្នាំហើយមិត្តភក្តិគាត់ធ្វើការចង់ស្លាប់ចង់រស់ហើយធ្វើការផងរៀនផងគឺសល់អត់បានប្រហែលគាត់ទេឃើញទេអញ្ចឹងពួកយើងឃើញទេឃើញថាគាត់ហ្នឹងគឺគាត់មានក្តីសម័យទៅខាងបច្ចេកវិទ្យា
ហើយគាត់តស៊ូគាត់ជំនះហើយគាត់មានចំណងសម្រេចនៅគោលដៅរបស់គាត់ហ្នឹងគឺគាត់បង្កើតនៅគំនិតច្នៃប្រឌិតមួយឲ្យចេញអញ្ចឹងណាចឹងគាត់ដាក់គោលដៅសម្រាប់ខ្លួនគាត់ទៅហើយគាត់គិតគាត់យកខួរក្បាលគាត់ជាទៅគិតរាល់ថ្ងៃណាអញ្ចឹងនេះគឺជាអ្វីដែលគាត់បានធ្វើណាវាគឺជាអ្វីដែលគាត់បានធ្វើខ្ញុំចង់លើកមកថាពេលដែលពួកយើងចំណាយពេលណាគិតនៅអាគំនិតថ្មីថ្មីអញ្ចឹងណាហើយអាគំនិតនឹងវាលាយជាមួយនឹងអាក្តីសម័យយើងវាលាយមួយការតស៊ូហើយវាលាយជាមួយនឹងអាចំណងដែលយើងមានសម្រាប់សម្រាប់នឹងគឺលទ្ធផលគឺដូចគាត់ចឹងឃើញទេលទ្ធផលគឺដូចគាត់ចឹងអញ្ចឹងពួកយើងត្រូវគិតថាតើទៅធ្វើយ៉ាងម៉េចដើម្បីឲ្យយើងចេះប្រើអាការគិតបានល្អដូចគាត់ហ្នឹងណាបាទនៅពេលដែលគាត់ត្រឡប់ទៅជប៉ុនវិញនិយាយរួមគឺគាត់អត់បានទៅរកការងារធ្វើទេនៅពេលគាត់ទៅជប៉ុនវិញហ្នឹងគាត់បានចំណាយពេលមួយឆ្នាំកន្លះដើម្បីការគិតបាទអញ្ចឹងបានន័យថាគាត់នេះគឺចំណាយពេលច្រើនណាស់ទៅលើការគិតប៉ុន្តែលទ្ធផលដែលគាត់ទទួលបានគឺចំណូលបើនិយាយពីចំណូលវិញគឺច្រើនជាងពួកយើងធ្វើការឲ្យគេរាប់សិបឆ្នាំដោយសារហេតុអីគាត់រកមួយលានដុល្លារនៅអាយុ20ឆ្នាំហើយគាត់ប្រើពេលតែ5នាទីហ្នឹងក្នុងរយៈពេលតែ3ខែហ្នឹងឃើញទេអញ្ចឹងគាត់នេះគាត់ដឹងគាត់ដឹងថាគាត់គឺបើកាលណាគាត់ប្រើអាការគិតនឹងឲ្យកាន់តែច្រើនទៅគឺលទ្ធផលគឺវាធំអញ្ចឹងគាត់ទៅដល់ជប៉ុនវិញគាត់ធ្វើម៉េចគឺគាត់ចំណាយពេលមួយឆ្នាំកន្លះគាត់អត់ទាន់ទៅរកការងារធ្វើទេគ្រួសារនាំគ្នាឆ្ងល់គាត់មានប្រពន្ធហើយគាត់មានកូនអញ្ចឹងនាំគ្នាបារម្ភថាហេតុអីបានជាគាត់មិនទៅរកអីធ្វើហេតុអីបានជាគាត់អត់ទាន់មានអីធ្វើអញ្ចឹងណាមិនរកចំណូលអញ្ចឹងគាត់ទៅធ្វើម៉េចទេគាត់អត់មានលុយចាយគាត់អត់សូវមានលុយចាយប៉ុន្តែគាត់បានចំណាយពេលមួយឆ្នាំកន្លះហ្នឹងស្រាវជ្រាវគាត់បានចំណាយពេលអានគាត់បានចំណាយពេលគិតហើយគាត់បានចំណាយពេលជ្រើសរើសយកគំនិតនិយាយរួមលោដល់ជាង200គាត់រើសយកតែមួយទេនៅក្នុងចំណោមគំនិតហ្នឹងយកមកហោស៊ីឃើញទេហើយបន្ទាប់មកបានអាគំនិតក្រុមហ៊ុនគាត់ហ្នឹងគឺត្រូវបានបង្កើតឡើងគឺ SoftBank ហ៎ហើយគាត់ចាប់ដើមដោយពួកយើងចឹងចេញមកដំបូងគាត់អត់មានលុយទេឃើញទេប៉ុន្តែគាត់នេះគឺឆ្លាតណាគាត់ឆ្លាតមិនគាត់ចេះរើសយកអាមុខរបរណាដែលវាស្ថិតនៅក្នុងវិស័យកំពុងកើនណាវាមិនមែនជាកប៉ាល់ដែលកំពុងលិចទេអត់ទេគាត់ត្រូវអាកប៉ាល់ណាដែលវាអត់លិចហើយអញ្ចឹងវាកំពុងកើនហើយមុខរបរដែលគាត់ត្រូវនឹងគឺជាមុខរបរដែលវាមានចំណុចពិសេសអញ្ចឹងណានៅលើទីផ្សារអត់ទាន់មានពីណាគេធ្វើទេអានឹងមិនគាត់នាំគាត់ធ្វើនឹងហើយគាត់ Softbank នឹងគឺជាក្រុមហ៊ុនដែលកាលនឹងគឺគាត់គ្រប់គងគាត់ជាអ្នកលក់ software ផងកុំព្យូទ័រណានៅជប៉ុនអញ្ចឹងណាហើយគាត់រើសយកអាមុខរបរណាដែលគាត់មានក្តីសង្ឃឹមថានៅក្នុងរយៈពេលប្រហែលជា10ឆ្នាំក្រុមហ៊ុនគាត់នឹងទាំងទៅជាអាជីវកម្មលេខ1យ៉ាងអន់ណាក៏នៅជប៉ុនដែរនេះលក្ខខណ្ឌដែលគាត់រើសវាអញ្ចឹងណាឃើញទេអញ្ចឹងអានឹងវាចេញមកពីអីគេវាចេញមកពីការដែលគាត់ចំណាយពេលនៅក្នុងការគិតច្រើនឃើញទេហើយការគិតនឹងវាលាយជាមួយនឹងក្តីសម័យគាត់លាយមួយការតស៊ូហើយគាត់រើសហើយអញ្ចឹងគាត់មានចំណងនៅក្នុងការសម្រេចអាអ្វីដែលគាត់បានគិតហ្នឹងណាអញ្ចឹងចូលគ្នាទៅគឺគាត់ទទួលបានធម៌មពលនៃការគិតដ៏អស្ចារ្យហើយតទៅចឹងទៅឥឡូវហ្នឹងគាត់គឺជាអ្នកមានជាងគេបំផុតនៅជា